ទៅហើយ បង អំបិលបាត់ទៅហើយអំបិលអំ នេះ បិល ខ្មៅណាបងប្អូនបាទអំបិលបាត់ទៅហើយអំបិលបាត់ទៅហើយណា នេះគឺរយ បាទបងប្អូនបងប្អូនឃើញខ្មៅអត់ហើយលើអាវសទៀតបាទខ្ញុំមានសាប៊ូ extra wash បាទសាប៊ូ extra wash ជាប្រភេទម៉ាសាបងប្អូនប្រភេទម៉ាសាបាទបាទប្រភេទម៉ាសាសាច់មាត់បាទហើយក៏ខ្ញុំក៏មានទឹកមីកែវផងដែរបាទបងហើយចាក់យកមកបាទនេះខ្មៅអត់បងបាទខ្មៅអត់ខ្មៅ បើជិះឲ្យខ្មៅទៀត បាទនេះមកក្រឹបតែម្ដងចាក់គ្នាមកទីហឹងទៀតបងបាទបងប្អូនមកជែកជូនសាប៊ូនឹងអត់កាត់ទេខ្ញុំចាក់លើខ្លួនតែម្ដងណាហើយអត់នេះអត់ស្លុកពើខាងទៀតណា អ៊ុយអ៊ុយអ៊ុយល្អមែន អត់មែនណារបស់គេ អីគេខ្មៅខ្មៅចុចចុច ណា មកពីខាងខាង អូនេះនេះដល់ខ្មៅបាទនេះបងឃើញខ្មៅមិញបោកតែនឹងដៃមិនបាច់បាក់ដាក់ច្រាស់ទេគឺបោកច្រាស់ដែរអត់ចាបកែ ឲ្យអ៊ុយ អ៊ុយហ្មងជឿបងប្អូនបាទជឿជ្រះស្អាតអត់ អស់តិចព្រម បាទបងប្អូនឃើញល្អបែបនេះបាទគួរតែសាកប្រើឬក៏អត់បងប្អូនថាបងប្អូនគួរតែសាកប្រើម្ដងទៅបាទត្រូវដឹងពីគុណភាពរបស់សាប៊ូ extra បាទបងប្អូនចាប់អារម្មណ៍អាចធ្វើការកម្មបានតាមរយៈ page បានឃើញបាទគុណច្រើនបាទ។